ធម្មតាហើយរាល់ថ្ងៃហ្នឹងអត់ได้ស្នាក់នៅភ្នំពេញហ្នឹងនៅម្ដុំណានៅគៀនស្វាយហើយមិត្តភ័ក្តិម្នាក់ទៀតហ្នឹងនៅណានៅតែខ្មៅហើយស្គាល់គ្នាយូរនៅបានឆក់ហ្នឹងស្គាល់ប្រហែលថា2ខែ2ខែហើយម៉ូតូអស់ពីណាគេមួយនោះម៉ូតូម៉ាក់អីគេសងអាសងមួយហើយគេរត់បាត់នៅសល់តែយើងបាទហើយគេហ្នឹងគេជិះម៉ូតូរត់ហើយដួលម៉ូតូបាទដួលរត់ដួលហើយរត់រួចតែម៉ូតូនៅហ្នឹងអញ្ចឹងហើយដល់ពេលគេចាប់បានអញ្ចឹងមានអារម្មណ៍ថាម៉េចទៅហើយខ្លាចហើយដល់ពេលឆក់គេអត់ខ្លាចអត់ភ័យទេតើគេចាប់បានអញ្ចឹងមិនរៀងចោលភាគច្រើនដេកនៅអូសេដេកនៅគៀនស្វាយដេកនៅគៀនស្វាយហ្មងចុះយប់មិញដេកនៅណាគៀនស្វាយរហូតបាទចុះដេកចាក់ស្រីនៅម្ដុំហ្នឹងម្ដុំសាហ៎ម្ដុំសាបងម្ដុំសាអូស្រីហ្នឹងបាទតែយុខាងដេកខាងដេកយូរនៅខាងដេកយូរដឹងហ៎ហើយមួយថ្ងៃមួយបាទតើគេដាក់វាស្នាក់ផ្ទះជួលមើលមើលហើយមានសង្សារហើយដល់ពេលគេចាប់បានខ្មាស់សង្សារហើយឆក់ហ្នឹងឆក់យកលុយទុកថ្ងៃ14នេះទេមិនជួលនៅក្នុងអូស្រីទុកចាយមិនបែកកណិតថាថ្ងៃបុណ្យសង្សារអត់មានលុយទិញកាដូទិញអីឆក់យកលុយឲ្យកដោសង្សារណាហើយច្បាស់មើលហើយទីចំណែករាល់ថ្ងៃនេះណាដេកណាយំខ្វាយហើយមិនចោលឆក់ជនជាតិបារាំងនៅស្វាយស្ថានភាពឡានបានសមត្ថភាពកោះចាត់មុខគាត់ខ្លួនបានហើយយប់នេះផងដេកណាយប់នេះហ្នឹងថាតែដេកគៀនស្វាយគេថាផ្ទះជួលនៅពេញហ្នឹងហ្នឹងផ្ទះស្អីណាផ្ទះស្អីស្អីបាទផ្ទះគៀនស្វាយហ៎ភ្លើងផ្ទះលេខផ្ទះជួលនៅផ្ទះជួលនៅគៀនស្វាយផ្ទះជួលផ្ទះសំណាក់ផ្ទះសំណាក់អូផ្ទះសំណាក់គៀនស្វាយហើយនៅផ្ទះសំណាក់ឈ្មោះអីហើយមានលើឲ្យគេផ្ទះសំណាក់ស្គាល់ឈ្មោះភ្លេចអត់ទេសួរវាមាននៅផ្ទះសំណាក់រកខែទេអត់ទេទៅមកផ្ទះ10ថ្ងៃហើយជួលផ្ទះសំណាក់នឹង10ខែជួល10ហើយជួលទៀតដល់បានហើយហើយជួលខែជួលថ្ងៃថ្ងៃថ្ងៃបានហើយនៅបងថ្ងៃហ៎បងមួយជ័យហើយនៅនេះខ្លាំងថ្ងៃពើរីមានជួលជួលផ្ទះដេកនេះជនសង្ស័យដែលឆក់របបជនជាតិបារាំងបានស្មារតីកោះចាក់របស់គាត់បានផ្ទះជួលម្ដងឥឡូវផ្ទះជួលហើយនៅភូមិអីគេមានស្វាយស្រុកគេស្វាយមានតែស្គាល់ហើយហូហូចាក់ហើយទៅនៅអាម្ដុំកន្លែងគៀនស្វាយអាកន្លែងគៀនស្វាយក្រៅរមណីយដ្ឋានហ្នឹងអត់បាទបាទណាបាទនៅរមណីយដ្ឋានរមណីយដ្ឋានគៀនស្វាយក្រៅអត់ទេហើយដឹងភូមិអីឃុំអីអត់ដឹងទេដឹងទេចឹងផ្ទះឯងទីលំនៅឯងផ្ទះឯងនៅខេត្តហ៎ផ្ទះហ្នឹងនៅខេត្តដាក់នៅផ្ទះជួលនៅស្រុកគៀនស្វាយជួលហើយមើលដល់សួរបន្តទេមើលហើយជួយគេទៀតណាណោះឲ្យគាត់សួរទៅបើកភ្លើងមកបងបងបងនួយជ័យបើកភ្លើងមកងឹតហ្នឹងហើយផ្ទះជួលមកអូណៃឈ្មោះគេនៅឈីឆៃនៅផ្ទះសំណាក់លីឆៃឈីឆៃអាយុប៉ុន្មាន1 10 1 10ជួលហើយអឺនេះសួរត្រង់ណាបាទហើយអូនឯងមានបងប្អូនម៉ែកំលាក់3នាក់តែពុកម្ដាយក៏មកបងឈើតិចតួចលក់ឈើបាទហើយឪពុកម្ដាយបើកដល់ដេប៉ូឈើហើយគឺដាក់តាមផ្ទះតិចតួចយកពីគេតគេយកតពីគេទេហើយហើយនៅក្នុងខែកណ្ដាលទេដល់តាត់យងវិញមើលទៅមុខដូចស្មាត់ដល់មានគេខមមិនចូលស្មាត់ហ្មងមុខណាហើយតំណាងដែលគេចាប់បានគេមិនវាយមានបានឃើញតាមមានបានឃើញតាម Facebook តាមវីដេអូដែលគេថតបង្ហោះឃើញគេវាយចោលណាហើយតដល់ពេលគេចាប់បានហ្នឹងមានអារម្មណ៍មិនទេ ភូមិស្គាល់អាស្រុកកំណើតហ្នឹងណា កំណើតភូមិកំណើត ហើយរងថ្ងៃធ្វើគេរងថ្ងៃ ទៅមកខេត្តមកខេត្តឆក់ចឹងហ្មង ណែកុំកុហកមានគេស្គាល់រោណៃនៅម្ដុំច្បារអំពៅ ត្រា ហ៎ បាទ ហើយឆ្លើយប៉ិតមើល ហ្នឹងហើយ ឆ្លើយមើលនេះមានគេស្គាល់មុខឲ្យថាស្មាត់ឆក់ច្បារអំពៅគេខមមិនចូល ខមមិនចូល អឺគេថាស្មាត់ឆក់ហ្មងច្បារអំពៅ ភូមិត្រាភូមិអីគេ ភូមិស្វាយជ្រុំ ហ៎ ភូមិស្វាយជ្រុំស្រុកមេសាខេត្តព្រៃវែង ទីមកមេសា នេះឃើញទេគេផ្ញើតាំងម៉ូតូមកឲ្យមើលទៀតនេះម៉ូតូអសងពណ៌ខ្មៅហ៎ អសងវាផ្លាលេខ A237 នេះ ហើយកម្មមិនផ្ទះសបកធំហ៎អឺហ្នឹងហើយត្រូវហើយច្បាស់អំពៅនេះស្មាត់ឆក់មកមើលងើយមុខមើលឲ្យគេមើលឲ្យច្បាស់នេះគេស្គាល់ច្បាស់ហើយបងសូវ៉ាឌីវ៉ាន់នេះបាទអរគុណបងបាទបងសូវ៉ាឌីវ៉ាន់ម្នាក់ហ្នឹងមែនបងគ្នាវា4នាក់គ្នា4នាក់2នាក់ណា2នាក់បៀមព្រះមកស្បត់ទៅលែងជឿទេប៉ុណ្ណេះហ៎ណាមែនចុះបើម៉ូតូគេភិនភាកគេដឹងអស់ហើយហ្នឹងយើងតម្លាក់ទៅទៀតតែមានធ្លាប់មានខ្សែរយៈនៅច្បារអំពៅអត់មានទេទៅមកពីខេត្តហ្នឹងទៅមកពីខេត្តបាទណាបាទតែឮថាមកនៅហ្នឹង10ថ្ងៃហើយបាទណាហើយ10ថ្ងៃហ្នឹងចល័តតាណាខ្លះដេកដេកមកនឹងលេងតិចតួចស៊ីដេកនៅតាណាដេកណាគៀនស្វាយមកណាសួរថាទៅមកពេញហ្នឹងប្រហែលថ្ងៃហើយ10ថ្ងៃជាង10ថ្ងៃជាងហើយហើយកំឡុងជាង10ថ្ងៃហ្នឹងនៅពេញហ្នឹងនៅម្ដុំណាខ្លះគៀនស្វាយហ្នឹងរួចហើយមកអង្គុយលេងហ្នឹងមកអង្គុយស៊ីលេងហ្នឹងអញ្ចឹងបាទហើយធ្លាប់ឆក់ប្រហែលដងហើយពីរនេះប្រិមិត្តមុខសញ្ញាឆក់កបោតែមុនហ្នឹងធ្វើសកម្មភាពឆក់កបោជនជាតិបារាំង4នាក់ឥឡូវទៅបានសមត្ថកិច្ចផុសចាក់ទៅមុខគាត់ខ្លួនយកមកផុសហើយឥឡូវសួរបន្តមកព្រះស្បត់ទៅលែងជឿគេគេថាព្រះស្បត់ក៏អត់ជឿដែរឥឡូវសួរបន្តណាហើយមានបានទេប្រាប់សង្សារមុនទេដល់ពេលចេញឆក់ហើយសង្សារហ្នឹងមានដឹងថាខ្លួនឯងហ្នឹងជាអ្នកឆក់អត់ដឹងទេហើយសង្សារហ្នឹងអាយុប្រហែលហើយយ៉ាលឺយ៉ាលឺមកបងឯងគ្រាន់បើជាងបងបងធ្វើការនេះអត់តមានសង្សារទេនេះរកតែមួយមិនបានផងនេះហើយមានដល់សង្សារហើយមិនស្រួលស្អាតទៀត7 10នោះនៅក្មេងទៀតណាហើយធ្លាប់មានខ្សែរយៈនៅច្បារអំពៅមើលឆ្លើយត្រង់ អត់គៀនស្វាយមាន បាទ គៀនស្វាយខ្ញុំទៅមកដេកតាមគេគេនាំមក អញ្ចឹង មួយអ្នកដុកខ្ញុំ ហើយហើយគៀនស្វាយច្បារអំពៅវាក្បែរគ្នាហ្នឹងជីតែបន្តិចដល់ណាព្រោះមានគេស្គាល់គេស្គាល់តាំងពីភិនភាកម៉ូតូណៃជី នៅនៅណាផ្ទះវានៅណាតែខ្មៅក្រុមណា លេស្គាល់ ទៅហ្វាមកថ្ងៃ អត់យកមក អរគុណណាអត់មែនឥឡូវយើងទៅមើលជនរងគ្រោះដែរជាជនបរទេសវិញ ទៀតខ្ញុំនឹងទៅ នេះប្រិមត្តជនរងគ្រោះដែរជាជនជាតិបារាំងទៅបានជនសង្ស័យមានគ្នា2នាក់ធ្វើសកម្មភាពឆក់កបោ ដើរស៊ីទៅ ណា បានដងក្រោយហើយទៀតឥឡូវគេខាងអ្នកផ្នែកសាច់ក៏សួរនេះទៀតតែទីជាតិចាំយើងនិយាយគ្នា បាទគេស្គាល់ច្បាស់នៅគេនៅច្បារអំពៅហើយម៉ូតូគេប្រាប់ភិនពាក្យមកដូចទៀតអាសង្ឃពណ៌ខ្មៅកម្មអន្ទះធំហើយអឺឃើញទេនេះបងបងប្រុសមួយនេះគាត់គាត់ស្គាល់ច្បាស់ណា ឆក់បានលើកឲ្យនិយាយទៅពីរនិយាយមិនដែរពីរទេបើគេស្គាល់មុខ បាទបងគឺជា ឯងស្មាត់ឆក់ច្បារអំពៅហ្មងគេស្គាល់ហើយច្បាស់កន្លែងទេនេះ ច្បាស់នេះ ពីរអង្គពាំងអនិយាយ ពីណាថាឆក់តួពូទៀត ហ្នឹងហើយអាមុនម្ដងហើយហ្នឹងម្ដងអាហ្នឹងអត់បានទេ នៅអភៈធ្លាប់ធ្វើការមានបានដងអភៈ ដឹងដែរជាមួយខ្ញុំបាន2ដងហ្នឹង ហ៎ហើយធ្វើតាមភាពមកវាដែរលើកមុនហើយ ហ្នឹងលើក មុនបាន អត់ហើយមុនហើយ វាលក់ឈើ បើអត់បានអានេះឆក់ មកដៃនៅផ្ទះហ៎ បាទ បងបងជួយខមមិនម្ដងទៀតបងធ្លាប់ដេញនៅម្ដុំណាបង ទៅម្ដង អេកុំតណានេះមានគេស្គាល់ច្បាស់តាមមានបាទនេះ ឃើញសាច់ នេះ ហើយដាក់ឲ្យច្បាស់មើល មានគេធ្លាប់ដេញណា ឆក់ហើយ អេមានគេថាមានគេធ្លាប់ដេញអនឡាញទៀត បាទ តែអត់ទាន់ដឹងថាគាត់ធ្លាប់ដេញនៅម្ដុំណាឥឡូវចាំមើលគាត់ខមមិនចូលតិចទៀត ដេញមកតាន់ហើយណា ឥឡូវតាន់ហើយហើយសบายចិត្តទេបានជាប់មុនមុន Valentine Day អញ្ចឹងបាទហើយ បែអាកាសញៀនប្រើប្រាស់ញៀន បាទ ប្រើ ហ៎ ឈប់ប្រើគឺញៀន និយាយឯងនិយាយត្រង់ប្រើប្រាស់គ្រឿងញៀនប្រហែលឆ្នាំហើយ មួយឆ្នាំហ្នឹងហើយខ្ញុំឈប់អងជាប់ជាប់ដល់ និយាយស្រួលបួល បាទ ណៃទេតា បាទអត់អីបងខ្ញុំចេះសួរលេងទៅបង ទៅ ហើយយើងទុកទូនាទីឲ្យសមត្ថកិច្ចសួរចម្លើយជនសង្ស័យនេះបន្តទៀតនេះជនជាតិបារាំងនេះ7នាក់ត្រូវបានជនបរទេសជនសង្ស័យមានគ្នា2នាក់ធ្វើសកម្មភាពឆក់កាបូបបានសម្រេចហើយរហូតដល់រួចទៅសមត្ថកិច្ចតាមឃាត់ខ្លួនបានឥឡូវឃាត់ខ្លួនយកមកប៉ុស្តិ៍នគរបាលចាក់ទៅមុខអីអរគុណប្រិមិត្តមានអ្វីបន្ថែមខ្ញុំនឹងធ្វើការអាប់ដេតនៅក្នុង website បន្តទៀតពាក់ព័ន្ធនឹងករណីជនសង្ស័យមានគ្នា2នាក់ធ្វើសកម្មភាពឆក់កាបូបជនបរទេសជនជាតិបារាំងហើយឥឡូវឃាត់ខ្លួនបានម្នាក់ហើយម្នាក់ទៀតរត់គេចខ្លួនបាត់ហើយ។